ក្លឹបបាល់ទាត់អង់គ្លេស Crystal Palace នឹងចុះកិច្ចសន្យានាំយកជាមួយនឹងក្លាករខ្សែបម្រើស្លាប់សាមកពីក្លឹប Marseille របស់បារាំងនៅក្នុងតម្លៃប្រមាណ 12.5 លានផោនក្លឹបបាល់ទាត់ Crystal Palace គ្រោងនឹងសម្រេចការចុះកិច្ចសន្យាជាមួយខ្សែបម្រើស្លាប់ Ismaila Sarr មកពីក្លឹបបារាំង Marseille នៅក្នុងតម្លៃខ្លួន 12.5 លានផោននេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី1ខែសីហាឆ្នាំ2024ក្លាករដែលមានវ័យ26ឆ្នាំរូបនេះត្រូវបានគេរំពឹងថានឹងចុះកិច្ចសន្យារយៈពេល5ឆ្នាំនៅក្លឹបម្ចាស់នៃកីឡាដ្ឋាន Sel Park ក្លាករសាបានចូលរួមជាមួយនឹងក្លឹប Marseille មកពីក្លឹប Watford កាលពីខែកក្កដាឆ្នាំមុនក្នុងតម្លៃខ្លួនដែលមិនត្រូវបានគេបង្ហាញនោះទេគណៈខ្សែបម្រើស្លាប់រូបនេះរកបាន34គ្រាប់ក្នុងការបង្ហាញខ្លួន131លើកនៅអំឡុងពេលលេងនៅក្លឹប Watford និងរកបាន5គ្រាប់និងបញ្ជូនបាល់បានចំនួន6គ្រាប់ក្នុងការប្រកួតទាំងអស់សម្រាប់ក្លឹប Marseille នៅក្នុងរដូវកាលមុនជាមួយគ្នានោះក្លាករសាក៏រកបាន13គ្រាប់ក្នុងការលេង64លើកឲ្យក្រុមជម្រើសជាតិសេណេកាល់ដោយបានឈ្នះពានរង្វាន់ Africa Cup of Nations នៅក្នុងឆ្នាំ2021និងបង្ហាញខ្លួនក្នុងព្រឹត្តិការណ៍ World Cup ចំនួន2លើកផងដែរសូមជម្រាបផងថាក្លឹប Crystal Palace បាននឹងកំពុងស្វែងរកអ្នកជំនួសក្លាករ Michel Olise គិតចាប់តាំងពីក្លាករសញ្ជាតិបារាំងរូបនេះបានចូលរួមជាមួយនឹងក្លឹប Bayern Munich